ជំរាបសួរបងប្អូនបាទថ្ងៃនេះមកទៀតហើយប្លែកភ្នែកបាទអានេះរោងចក្រខ្ញុំបងប្អូននេះកន្លែងរោងកាហ្វេពីម៉ោងសម្រាប់ហូបបាយបងប្អូនអានេះជុំគ្នាបងប្អូនណានេះកន្លែងគេសម្រាប់កន្លែងគេហូបអីចឹងពេលសម្រាប់20នាទី10នាទីគេមកអង្គុយលេងអាហ្នឹងបងប្អូនតែនេះគេបើកតកាក់ថ្ងៃបាទអានេះកូនថៃបងប្អូនកូនថៃបងប្អូនណាអង្គុយញ៉ាំចេកញ៉ាំអីនេះបាទគេតែមកដល់មកសម្រាប់គេមកអង្គុយលេងណាបងប្អូនណាចេះខ្មែរតិចតិចបាទកំពុងលេងទូរស័ព្ទអីដល់មកសម្រាប់បងប្អូនណាបាទហើយនៅកន្លែងខ្ញុំធ្វើការចឹងបងប្អូនគ្មានអីទេអង្គុយលេងក៏និយាយមួយប្តីគេបាទខ្ញុំសូមមិត្តភក្តិធ្វើការមួយខ្ញុំបងប្អូនណាបាទហើយនេះម៉ាន់បុតបាទអស់សំណាយមើលហូបដូចក្មេងចឹងកូនថៃបងប្អូនបាទនេះតណែនចេះថតលេងទៅបាទវាវីដេអូមានតែប៉ុណ្្នឹងណាបងប្អូននេះតណែនចេះថតលេងមកមួយលោកភីខ្ញុំហ្នឹងគិនយ៉ាងเดียวពិសាណាហូបរហូតដល់ឃើញយ៉ាងក៏ចិត្តល្អបងប្អូនបាទនេះតណែនចេះថតលេងបងប្អូនក៏ចិត្តល្អក៏ចិត្តបានយើងចង់ទៅទិញអីក៏កាត់ជូនយើងទៅបាទទៅហូបអីកាត់ប៉ាវណាបងប្អូនណាបាទវីដេអូមានប៉ុណ្ណឹងអរគុណបាយបាយ។